សួស្តីបងប្អូនសរសើរអនុសិស្សត្រាក់ទី12ទាំងអស់គ្នាបាទអញ្ចឹងថ្ងៃនេះវិលមកជួបជាមួយនឹងលោកគ្រូសាជាថ្មីលើមុខវិជ្ជាសិលធម្មពុរដ្ឋនៅក្នុងមេរៀនទី12ណាដែលជាមេរៀនចុងបញ្ចប់សីពោរបស់យើងគឺមេរៀនពុរដ្ឋពិភពលោកបាទអញ្ចឹងកុំអោយខាតពេលណាថ្ងៃនេះក៏ដូចជាសពដងដែរបាទអញ្ចឹងយើងនឹងចូលទៅខ្លឹមសារមេរៀនតែម្ដង បាទកុំអោយយើងខាតពេលបាទតាពិភពលោកដើមមូលមានចំនួនប្រជាជនសរុបចំនួនប៉ុន្មានបាទអញ្ចឹងទី1គឺយើងចង់ដឹងថាពិភពលោកយើងដើមមូលនឹងមានចំនួនប្រជាជនសរុបចំនួនប៉ុន្មានណាបាទអញ្ចឹងតាមស្ថាប័នចម្រឿនសហរដ្ឋអាមេរិក ដែលធ្វើការប៉ាន់ប្រមាណនៅថ្ងៃទី31ខែឧសភាឆ្នាំ2010ចំនួនប្រជាជនសរុបនៅលើពិភពលោកមានចំនួន6524លាន300ពាន់នេះបាទ6524លានហើយនិង300ពាន់នេះ តែចំនួនពាណិជ្ជព័រលើពិភពលោកមានចំនួនប៉ុណ្ណឹងកាលពីឆ្នាំ2010តាមស្ថាប័នចម្រឿនរបស់សហរដ្ឋអាមេរិកប៉ុន្តែឥឡូវយើងបានរយៈពេល10ឆ្នាំមកទៀតបាទសំបីតែចម្រឿននៅក្នុងប្រទេសកម្ពុជាយើងក៏យើងឃើញថាជាលទ្ធផលបណ្ដោះអាសន្នទេណាជាលទ្ធផលបណ្ដោះអាសន្នមានប្រមាណជាង15លាននាក់បាទដែលយើងអតន់រាប់ពលកកម្មកកដែលទៅធ្វើការនៅ នៅក្រៅប្រទេសនៅឡើយទេបាទបាទចូលបង្ហាញអំពីប្រទេសចំនួន5ដែលមានចំនួនប្រជាជនច្រើនជាងគេនៅលើពិភពលោកបាទនេះគេចង់ឲ្យយើងបង្ហាញអំពីចំនួនប្រជាជនចំនួន5ប្រទេសដែលមានប្រជាជននឹងច្រើនជាងគេណា បាទទីងទី1ប្រទេសដែលមានប្រជាជនច្រើនជាងគេនៅលើពិភពលោកគឺប្រទេសចិនណាដែលមានឈ្មោះថាសាធិរណរដ្ឋប្រជាមនិតចិនបាទប្រទេសចិនតែមួយហ្នឹងក៏មានប្រជាជនរហូតទៅដល់1337លាននេះណាបាទ1337លាននិង810ពាន់នេះ ណាចឹងចំនួនប្រជាជនគាត់ច្រើនមែនតேនណារហូតទៅដល់1000លានជាងបាទណាជាង1000លាននេះទី2ប្រទេសឥណ្ឌាបាទចំពោះប្រទេសឥណ្ឌាក៏មានចំនួនប្រជាជនច្រើនដែរណាបាទដែលមានរហូតទៅដល់1181លាន320000អ្នកអញ្ចឹងច្រើនណាបាទ បន right ្ទាប់ពីចិនមកគឺឥណ្ឌាណាហើយបន្ទាប់ពីឥណ្ឌាគឺសហរដ្ឋអាមេរិកដែលសហរដ្ឋអាមេរិកនឹងមានពលរដ្ឋច្រើនណាស់ប៉ុន្តែចាញ់ចិនហើយឥណ្ឌានឹងច្រើនណាស់ណាចាញ់ច្រើនគឺមានត្រឹមតែ309លានបើគេដល់ពាន់លានតែអាមេរិកមានតែ309លានទេ309លាននិង388,000នាក់ទី4គឺប្រទេសឥណ្ឌូនេស៊ី ដែលមានប្រជាជនចំនួន231លាន369,000និង500នាក់ហើយទី5គឺប្រទេសប្រេស៊ីលដែលមានប្រជាជនសរុប192,985,000នាក់ណា192លានហើយ985,000នាក់ បាទបាទចំពោះប្រទេស5នេះឯងដែលមានចំនួនប្រជាជនច្រើនជាងគេនៅលើពិភពលោកហើយបណ្ដាប្រទេសដែលមានចំនួនប្រជាជនច្រើនបន្តបន្តទៅទៀតណាខ្ញុំអត់បានបង្ហាញទេគឺលោកគ្រូបានលើកត្រឹមតែចំនួនប្រទេស5យកមកបង្ហាញបងប្អូនតែប៉ុណ្ណោះតើប្រទេសណាដែលមានដង់ស៊ីតេប្រជាជនខ្ពស់ជាងគេបំផុតចំនួន5បាទ ចឹងប្រទេសដែលមានដង់ស៊ីតេគពោះជាងគេបំផុតចំនួន5យើងឃើញមានទី1ណាမាណាកូបាទចឹងមុននឹងមើលតទៅនៃខាងក្រោមលោកគ្រូចង់បង្ហាញប្អូនឲ្យប្អូនយល់ថាស្អីគេជាដង់ស៊ីតេប្រជាជនចឹងដង់ស៊ីតេប្រជាជនគឺជាចំនួនប្រជាជនក្នុង1គីឡូម៉ែត្រការ៉េណាជាចំនួនប្រជាជនក្នុង1គីឡូម៉ែត្រការ៉េចឹងមិនប្រកាសថាប្រទេសដែលមានចំនួនប្រជាជនច្រើន គឺជាប្រទេសដែលមានដង់ស៊ីតេប្រជាជននឹងខ្ពស់ជាងគេទេណាអញ្ចឹងយើងមើល5ប្រទេសអាមាញ់មិញមានចិនឥណ្ឌាអាមេរិកឯហ្នឹងបាទប្រជាជនគាត់ច្រើនណាជិះមិនបាននៅក្នុងដង់ស៊ីតេប្រជាជនច្រើនបែរជាអត់មានប្រទេសទាំងអស់ហ្នឹងបាទមកពីចំនួនប្រជាជនក្នុង1គីឡូម៉ែត្រការ៉េហ្នឹងគាត់ច្រើនដល់ប្រទេស5នេះទេណាគាត់ច្រើនដល់ឯង បាទចឹងចំនួនប្រជាជនដែលមានដង់ស៊ីតេណាប្រទេសដែលមានដង់ស៊ីតេប្រជាជនខ្ពស់ជាងគេ5មានမាနာโกក្នុង1គីឡូម៉ែត្រការ៉េក៏មានរហូតដល់16,779នាក់ណាបន្ទាប់មកទៀតគឺប្រទេសសង្ហបារីក៏មាន6,535នាក់បន្ទាប់មកទៀតគឺប្រទេសបូលីវ៉ាទីកង់ មាន1873នាក់ Maldive មាន1293នាក់និង Malta មាន1279នាក់ក្នុង1គីឡូម៉ែត្រការ៉េណាអញ្ចឹងបញ្ជាក់ឲ្យបញ្ជាក់ទៀតឲ្យបងប្អូនបានដឹងនិងចងចាំថាប្រទេសដែលមានចំនួនប្រជាជនច្រើនជាងគេមិនមែនជាប្រទេសដែលមានដង់ស៊ីតេប្រជាជនខ្ពស់ជាងគេទេ ណាពីព្រោះដង់ស៊ីទេប្រជាជនគឺជាចំនួនប្រជាជនក្នុង1គីឡូម៉ែត្រការ៉េណាចំនួនប្រជាជនដែលគាត់រសនៅនេះផ្ដុំគ្នាក្នុង1គីឡូម៉ែត្រការ៉េហ្នឹងច្រើនជាងគេតើកํานានប្រជាជនផ្ដល់ការលម្អអវ័យខ្លះដល់សង្គមនេះ បាទអញ្ចឹងយើងដឹងហើយថាប្រជាជនមិនថានៅក្នុងប្រទេសកម្ពុជាឬក៏លើពិភពលោកទេគឺមានចំនួនការឡើងជាបន្តបន្តណាមានចំនួនការឡើងជាបន្តបន្តអញ្ចឹងប្រសិនបើកํานានប្រជាជនកើនมันចេះចំអញ្ចឹងតើវាផ្ដល់ការលំបាកអ្វីខ្លះដល់សង្គមមនុស្សយើងណាបាទអញ្ចឹងផ្ដល់ការលំបាកអីខ្លះនេះយើងមើលនេះជារូបតំណាងទេណាបាទរូបតំណាងដែលខ្ញុំបានយកចេញពីអ៊ីនធឺណិតទេបាទអញ្ចឹងកាលណាចំនួនប្រជាជនកើនបែបហ្នឹងឯង វានឹងផ្ដល់ការលំបាកអ្វីខ្លះដល់សង្គមមនុស្សយើងចឹងផ្ដល់ការលំបាកដូចជាទី1កាណាចំនួនប្រជាជនកើនឡើងខ្ពស់កង្វះខាតប្រកាសជានកើតឡើងចឹងកង្វះស្អីខ្លះទី1យើងឃើញកង្វះទឹកសម្រាប់ប្រើប្រាស់ណាសម្រាប់ផឹកសម្រាប់មួយសម្រាប់ងូតបោកខោអាវជាដើមបាទចឹងប្រកាសជិះខ្វះហើយខ្វះថាមពលបាទ តាមពលគិสนីណាប្រើប្រាស់ក៏គ្របគ្រាន់ណាយើងមើលក្នុងផ្ទះយើងទីហោថាផ្ទះយើងតែមួយអាចមនុស្សពីរនាក់យើងប្រើកង្ហាមួយបានណាជោះបើមនុស្សបួននេះឬក៏5នេះតាតខាមួយអាចត្រជាបានគ្រប់គ្នាណាតោះដាក់ឲ្យវិលមែនណាបើពីរនាក់ដេកក្បែរគ្នាដាក់ឲ្យត្រង់ទៅត្រជាតែតែតែ4នាក់អានេះខាងចុងគេឬឲ្យសੌត្រជាឯង អ <coughs> <imgano> <imble> ្នកដាក់លើកបាលទនិចដាក់ឲវិលវិលផាត់ទៅផាត់មកគាត់នេះអញ្ចឹងកង្វះធ am ពុលក្នុងការប្រើប្រាស់បន្តពីខ្វះការអឺខ្វះទឹកស្អាតខ្វះធ am ពុលណាយើងឃើញបែរជាលិចឡើងនៅការបង្កើនការបំពុលទៅវិញមនុស្សម្នេញចៅសម្រាមឧទាហរណ៍ថា1គីឡូក្នុងមួយថ្ងៃទាំងកាក់សំណល់ទីបាយទាំងកាក់សំណល់រឹងឬកាក់សំណល់ផ្សេងៗណា បាទអញ្ចឹង1000អ្នកឡើងទៅជាប្រមាណ1លានអ្នកឡើងទៅជាប្រមាណអញ្ចឹងវាធ្វើឲ្យការបំពល់នឹងកាន់តែច្រើនច្រើនឡើងនឹងធ្វើឲ្យកងវ៉ាក់ទឹកបាទអញ្ចឹងទន្ទឹមនឹងទឹកដែលវានៅស្អាតនៅល្អហើយយើងកំពុងតែខ្វះខាតផងបែរជាធ្វើឲ្យការបំពល់នឹងកាន់តែច្រើនឡើងទៅទៀតណាព្រោះការសំណល់ច្រើនណាការបង្ហូរ ចេញពីផ្ទះបាយរោងច័កសាកម្មដើម្បីផលិតបំពេញតម្រូវការប្រើប្រាស់របស់ប្រជាពលរដ្ឋការបំពល់របស់ហ្នឹងវាប្រកាសជាសាយភីចូលទៅក្នុងទឹកវាធ្វើឲ្យទឹកខូចគុណភាពធ្វើឲ្យទឹកកខ្វក់ណាធ្វើឲ្យមានការបំពល់ទាំងដីធ្វើឲ្យមានការបំពល់ទាំងខ្យល់ហើយមានការរំខានទាំងការដោយសូរសំឡេងទៅទៀតឃើញទេបាទអញ្ចឹងមនុស្សច្រើនកាលណាការបំពល់ដោយសូរសំឡេងគឺច្រើនកាលហ្នឹងមនុស្សម្នេຫມាត់1ម៉ាត់2នាក់ຫມាត់7ម៉ាត់ អាចោះឡើងទៅជា3នាក់4នាក់1លាននាក់2លាននាក់ការរំខានបែបណាបងអូនមើលតែនៅក្នុងថ្នាក់រៀនរបស់យើងមួយប្រសិនបើមានសះណាម្នាក់គាត់មិនយកចិត្តទុកដាក់ក្នុងការស្ដាប់គ្រូបង្រៀនគាត់ជចេកគ្នានឹងគាត់ជចេកគ្នាពីរនាក់ក្រាន់តែសម្លេងមនុស្សពីរនាក់នៅក្នុងថ្នាក់រៀនយើងត្រឹមតែ40នាក់50នាក់តើវាមានការរំខានបែបណាឃើញទេចេះតម្រាំតែពួកគាត់មួទាំងអស់គ្នា ណាស់ជ្រងនេះពីបិណ្យជ្រងនោះពីបិណ្យតើការរំខានដោយសូសម្លេងហ្នឹងវានឹងប៉ះពាល់ដល់ការសិក្សារបស់យើងយ៉ាងដូចបែបបាទនេះជាការរំខានដោយសូសម្លេងបន្ទាប់មកទៀតយើងឃើញមួយមួយទៀតគឺមានការកាប់បំផ្លាញព្រៃឈើណាស់ការបំផ្លាញព្រៃឈើដើម្បីអីដើម្បីធ្វើចម្រុកដើម្បីធ្វើចម្រុកឬក៏ការបំផ្លាញព្រៃឈើដើម្បីទាញយោធមពលណាស់បាទកត់យកមកដុតយកខ្យូង ដើម្បីធ្វើការដាំស្លណាធ្វើឲ្យខូចប្រព័ន្ធអេកូឡូស៊ីបាទស្អីគេប្រព័ន្ធអេកូឡូស៊ីអញ្ចឹងប្រព័ន្ធអេកូឡូស៊ីនេះគឺសម្ដៅទៅលើប្រព័ន្ធជីវៈចម្រុះទាំងអស់ណាបាទនោះសម្ដៅទាំងអស់ដែលធ្វើឲ្យមានដំណើរនៃដំណាក់តំណងរវាងមនុស្សភីវរោះហើយនិងសត្វណាមនុស្សនិយាយទៅវាធាក់តោគ្នាទាំងអស់ណា បាទទាំងនៅក្នុងទឹកនៅលើគោកនៅក្នុងដីឃើញទេបាទប្រព័ន្ធអេកូឡូស៊ីវាមានទំនាក់ទំនងគ្នាបែបហ្នឹងណាទំនាក់ទំនងរវាងភីរុះជាមួយនឹងរោគជាតិចិត្តតែភីរុះទៅទាំងអស់ហ្នឹងមែនទេមានមនុស្សមានសត្វមានរោគជាតិឲ្យទាំងអស់ហ្នឹងចលែនវាធ្វើឲ្យដីធុមែនទេបាទ វាតបលដីកាយដីស៊ីដីធ្វើឲ្យដីធូបាទដីធូធ្វើឲ្យដំណាំមានជីជាតិរូតលាស់បានល្អគឺមានទំនាក់ដំណងគ្នាអញ្ចឹងឆ្លឹឈើធ្លាក់ចុះមកពុកផុយរួយត្រូវមកចិញ្ចឹមអាពពួកប៉ាតេរីពពួកសត្វតូចតូចនៅក្នុងក្រោមហ្នឹងឃើញទេវាមានទំនាក់ដំណងគ្នានេះវាធ្វើឲ្យខូចអាប្រព័ន្ធអេកូឡូស៊ីហ្នឹងទី2 យ like ើងឃើញមានការលម្ាក់ដល់សង្គមគឺកើនឡើងនៃវិស័យឧស្សាហកម្មបាទហេតុអីបានចំនួនមនុស្សកើនឡើងបែបជាធ្វើឲ្យមានការកើនឡើងខាងឧស្សាហកម្មដែរនិយាយទៅថាយើងដើរស្រាតអត់អត់ស្រាតទេឃើញទេអត់ស្រាតទេត្រូវការកាសលៀកពាក់បើត្រូវការស្លៀកពាក់ត្រូវធ្វើម៉េចផលិតណាត្រូវត្រូវផលិតបាទអញ្ចឹងឧស្សាហកម្មកើនឡើងណាមិនផលិតតែខោអាវនឹងទេ បលັດសំភារៈប្រើប្រាស់ជាច្រើនទៀតចឹងកាលណាឧស្សាហកម្មរីកចម្រើនកើនឡើងវានាំឲ្យមានការបំពល់នឹងកើនឡើងដែរណាបាទផ្សែងចេញពីឧស្សាហកម្មនឹងណាការបំពល់ដោយសូសម្លេងនឹងបំពល់ដោយធនាំចលក់ពណ៌ធនាំអីផ្សេងៗទៀតបង្ហូរកាកសំណល់ចូលទៅក្នុងស្ទឹងពន្លេបានចឹងការបំពល់នឹងកើនឡើងទី3បង្កឲ្យមានបញ្ហាជនអន្តោប្រវេសន៍ ចំនួនប្រជាជនចានឡើងការឡើងធ្វើឲ្យនៅក្នុងដែនដីនៅក្នុងប្រទេសដែលខ្លួនរស់នៅអត់មានការងារធ្វើគ្រប់គ្រាន់ពិបាកក្នុងការរស់នៅណាការហូបចុកការស្នាក់នៅឲ្យផ្សេងផ្សេងធ្វើឲ្យគាត់បង្ខំចិត្តដើម្បីធ្វើចំណាក់ស្រុកទៅកាន់ប្រទេសដីទៀតណាបាទទៅកាន់ប្រទេសដីទៀតដើម្បីអីដើម្បីរកការងារធ្វើដើម្បីឲ្យជីវិតរបស់គាត់រស់នៅមាន ពីប្លល្អភាសាជាងមុនឃើញទេអញ្ចឹងនាំឲ្យមានបញ្ហាជនអន្តរប្រទេសកើនឡើងទី4ការកើននៅកម្ដៅលើពិភពលោកបាទបងដីដែលអាចដាំដណ្ណាំបានឃើញទេបាទចំនួនប្រជាជនកើនឡើងធ្វើឲ្យកម្ដៅកំណើនកម្ដៅនៅលើពិភពលោកក៏កើនឡើងដែរហេតុអីបានកម្ដៅកើនឡើងយើងមើលកាលណាយើងកើនឡើងច្រើនយើងមានការប្រើប្រាស់ច្រើន ណេយើងប្រើប្រាស់ច្រើនយានយន្ត tham pol akisani ចេះហ่าទាំងអស់ហ្នឹងដែលវាធ្វើឲ្យកម្ដៅកើនឡើងណាបាទដែលវាធ្វើឲ្យកម្ដៅកើនឡើងបាត់បងដីអញ្ចឹងអឺវិលទៅវិញបន្តិចអាកន្លែងកម្ដៅកើនឡើងលោកគ្រូគ្រាន់បង្ហាញមិនហ្នឹងឲ្យប្អូននឹងនឹកឃើញទៅដល់មេរៀនយើងមុននេះណាតេកតងទៅនឹងអីគេណាតេកតងទៅអី អ៊ូស្មានផ្ទះកញ្ចក់មែនទេដែលអ៊ូស្មានផ្ទះកញ្ចក់នឹងវាបណ្ដាលមកពីអីបង្កមកពីអីហ៎បាទនេះកម្ដៅកើនឡើងកានដោយសារអីបាទបាត់បងដីដែលអាចដាំដំណាំបានណាបាត់បងដីដែលអាចដាំដំណាំបានអញ្ចឹងដីដែលយើងធ្លាប់ដាំដំណាំហើយយើងចំនួនប្រជាជនកើនឡើងទីលំនូវកានណាទីមួយទីលំនូវកានអញ្ចឹងទីលំនូវកានធ្វើឲ្យដីកសិកម្មវាខ្លាទៅជាដីលំនូវឋាន ទី2ការបំផ្លាញរបស់យើងណាការបំផ្លាញរបស់យើងការប្រើប្រាស់ជីគីមីការប្រើប្រាស់នៅសាធាតពលឲ្យផ្សេងផ្សេងច្រើនវាធ្វើឲ្យដីហ្នឹងខូចគុណភាពយើងដាំមិនអត់កើតណាបំផ្លាញសត្វព្រៃណាហេតុអីបានបំផ្លាញសត្វព្រៃកាប់ព្រៃឈើមែនអត់កាប់ព្រៃឈើដែលជាចម្រុករបស់គាត់ហើយហ្នឹងណាចម្រុករបស់សត្វអីហ្នឹងអញ្ចឹងសួរថាសត្វទាំងអស់ហ្នឹងវានៅរស់ការទេអត់ទេត្រូវចម្លៀសខ្លួន ណ pues er <dom basics> ាបដូទីត <captioning 8> ាំងទ <mbr> ៅររកន្លែងដែលមានប <small> ្រៃប <mbr> ាទចេះសត្វវាបដ <caracteres> <mbr> ូទីតាំងទៅររកន្លែងដែលមានប្រៃហើយណាពិសេសបាត់បងនៅប្រភេទសត្វកម្រតែម្ដងទី5ការកានឡើងនៅភាពក្រីក្រក្រណាប្រជាជនកํานាំជីវជនកាន់តែច្រើនភាពក្រីក្រគឺកាន់តែច្រើនហើយនៅក្នុងសង្គម we are ខុសពីនៅក្នុងគ្រួសារយើងទេណាសង្គមដូចគ្នានឹងគ្រួសារដែរ គ្រួសារដែលមានសមាជិក2នាក់3នាក់ដែលមានការងាយធ្វើអាចគុតកងគ្រួសារជាជីវភាពសំរម្យកាលណាកើនដល់4នាក់ចំនួននៅដដែលធ្វើឲ្យជីវភាពគ្រួសារធ្លាក់ចុះបន្តិចកាលណាកើនដល់5នាក់កាលណាមានបន្តុកមនុស្សចាស់នៅក្នុងនឹងទៀតធ្វើឲ្យគ្រួសារនឹងក្រីក្រណាបញ្ហាប្រឈមនឹងសេដ្ឋកិច្ចនេះច្បាស់អញ្ចឹងប្រទេសមួយសង្គមមួយដូចគ្នាកាលណាចំនួនប្រជាជនកើនឡើងសង្គមនឹងក៏ធ្លាក់ចុះខាងផ្នែកសេដ្ឋកិច្ចនឹងដែរ ឧទាហរណ៍ថាកសិកម្មយើងផលិតបានមួយលានតោនណាស្រូវមួយលានតោនដើម្បីយកចិញ្ចឹមទៅខាងក្រៅតើលើពេលចំនួនប្រជាជនកើនឡើងសួរថាបានស្រូវមួយលានយកចិញ្ចឹមទៅក្រៅទៀតអត់អត់ទេណាត្រូវຕົកមួយផ្នែកដើម្បីឲ្យប្រជាប្រដ្ឋអាចមានស្រូវបរិភោគឃើញទេចឹងចំនួនដែលនាំចិញ្ចឹមនឹងថយទេចំនួនគ្លាក់បដាបដា បាទអញ្ចឹងលើផ្នែកផ្សេងផ្សេងជាច្រើនទៀតការត្រួតត្រោមផ្នែកសុខភាពជំងឺបាទអញ្ចឹងសុខភាពក៏ដូចគ្នាណាប្រកាសជាមានការត្រួតត្រោមវាតេកតងច្រើនអាហាររូបធម្មចឹងចំនួនប្រជាជនចាក់កានឡើងច្រើនការហប់ចុកខ្វះខាតវាឃើញខាងដើមមិញហ៎កង្វះនៅទឹកប្រើប្រាស់ឃើញទេខ្វះទឹកស្អាតប្រើប្រាស់បង្ខំចិត្តផឹកទឹកកក្រក់អាអាក្រក់បាទក៏ផឹកទឹកកក្រក់ ដែលអត់ល្អទឹករងការបំពេញសុខភាពយើងធ្លាក់ចុះអត់ដើម្បីបំពេញតម្រូវការផ្នែកកសិកម្មបន្លែត្រីសាច់ប្រើជីគីមីចំនួនហើយយើង hope ទៅហ្មងសុខភាពនឹងល្អអត់ត្រុតត្រោមអត់ប្រកាសជីត្រុតត្រោមឃើញទេទី6ការកើនឡើងនៅភាពអនាធិបតេយ្យអសន្តិសុខសង្គមណាចំនួនប្រជាជនច្រើន ក្នុងវប្បធម៌ជីវភាពក្រីក្របង្ខំចិត្តហើយណាបង្ខំចិត្តលួចឆក់ plann គ្រប់បែបយ៉ាងទាំងអស់ដើម្បីរស់មនុស្សត្រូវតែបង្ខំចិត្តធ្វើនៅសកម្មភាពអសិលធម៌ជាច្រើននៅក្នុងសង្គមជ្រេរៃភាពបកលធម៌ចាស់ការរឹតបន្តឹងខាងច្បាប់កើនឡើងដូច្នេះដើម្បីគ្រប់គ្រងណាដើម្បីគ្រប់គ្រងនិងធានាបាននៅ សន្ត so ិសុខសវត្ថិភាពលុបបំបាត់នូវភាពអាណាធិបតេយ្យនៅក្នុងសង្គមត្រូវដកហូតនៅសិទ្ធិសេរីភាពរបស់បកគលចਿੰញមួយចំនួនហើយត្រូវរឹតបន្តឹងច្បាប់ឲ្យកាន់តែខ្លាំងដើម្បីគ្រប់គ្រងឃើញណាបាទអញ្ចឹងបញ្ហាកំណើនប្រជាជនគឺបែបហ្នឹងណាផលប៉ះពាល់ដល់សង្គមគឺច្រើនបែបនេះណាតើយើងមានមន្តជួយអ្វីខ្លះដើម្បីដោះស្រាយបញ្ហានានាដែលកើតមកពីកំណើនប្រជាជននេះបាទ យើងត្រូវមានមតិបាយអីខ្លះដើម្បីដោះស្រាយបញ្ហានានាដែលកើតមកពីកំណើនប្រជាជននេះអញ្ចឹងយើងឃើញណាកំណើនប្រជាជនដែលជារូបតំណាងបាទនេះប្រជាជនឥណ្ឌាណាបាទរូបតំណាងបាទខ្ញុំចង់សង្ហាយបងប្អូននៅកន្លែងនេះថាកងវត្តខាតនៅទឹកប្រើប្រាស់បងឃើញទេណាដងមួយទៅនៅចាំដងចាំតောင်းចាំយកទឹកទៅប្រើគ្រប់គ្នាទាំងអស់នេះកំណើនប្រជាជនវាធ្វើកងវត្តយ៉ាងម៉េចអី ចឹងដើម្បីដោះស្រាយនៅបញ្ហានានាដែលបណ្ដាលមកពីកំណើនប្រជាជនយើងត្រូវមានមតិបាយដូចក្រោមនេះទី1យើងត្រូវយកចិត្តទុកដាក់អបរំងនិងបង្ហាញអំពីផលវិបាកនៃកំណើនប្រជាជនឲ្យប្រជាជនបានយល់ដឹងទាំងអស់គ្នាណាឲ្យប្រជាជនបានយល់ដឹងទាំងអស់គ្នាថា សំណើរាជជនវាមានបញ្ហាចេះមួយចេះពីរឲ្យគាត់ដឹងឲ្យគាត់យល់ឲ្យគាត់ចេះថែរក្សាឲ្យគាត់ចេះចូលរួមក្នុងការគោរពតាមច្បាប់ទាំងអស់នេះទី2អប់រំប្រជាជនឲ្យចេះរៀបចំផែនការគ្រូសាពិសេសគឺចេះកំណត់ចំនួនសមាជិកគ្រូសាអញ្ចឹងបើគាត់ចេះតែបដឲ្យមានឲ្យមានកូនបាទដូចប្រជាជនយើងកាលពីសម័យមុនសង្គមមុនដែល ក៏អត់មានការកាពីបាទអ្នកខ្លះកូនរហូតទៅដល់10 12អ្នកខ្លះរហូតដល់15បាទច្រើនណាកូនគាត់ច្រើនណាបាទអញ្ចឹងកាលណាច្រើនអញ្ចឹងមើលទៅការរស់នៅគឺពិបាកមែនទែនណារហូតមកដល់យើងបច្ចុប្បន្ននេះជីវភាពគេទូទាគេយកកូនត្រឹម2ឬក៏3ណាគេកាត់បន្ថយអីគេណាអញ្ចឹងនៅពេលដែលបជាជនគាត់ចេះគាត់យល់ដឹងច្រើនអំពីបញ្ហាសេដ្ឋកិច្ចគាត់យល់ដឹងច្រើនអំពីបញ្ហា អឺលម្បាក់ដែលបំដាល់មកពីចំនួនបតិជនច្រើនគាត់ចេះរៀបចំផែនការគូសសាគាត់អាចកំណត់ចំនួនកូនថាគាត់យកប៉ុណ្ណេះដែលគាត់អាចមានលទ្ធភាពចិញ្ចឹមកូនបានដែលគាត់អាចឲ្យកូនទទួលការអប់រំបានដែលគាត់អាចមានលទ្ធភាពចែកទ្រព្យសម្បត្តិឲ្យកូនរកស៊ីបានណាអាចចិញ្ចឹមឲ្យកូនຮູ້បានល្អភាសាគឺគាត់កំណត់យកបានត្រឹមតែចំនួនប៉ុណ្ណាតាមដែលគាត់អាចយកបានទេគាត់អត់បណ្តោយឲ្យមកមួយហើយពីរហើយបីហើយទៅចេះតែច្រើនច្រើនទៅហើយបាទ ទី3ពង្រឹងការអប់រំឲ្យមានការអភិវឌ្ឍប្រកបដោយនិរន្តរភាពណាបាទអញ្ចឹងធ្វើយ៉ាងណាតកតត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  ប៉ុន្តែมันឲ្យបាត់បងដាំឈើទេมันឲ្យបាត់បងប្រៃឈើឯងយើងត្រូវថែរក្សាណាយើងត្រូវអភិរក្សបន្តទៅទៀតបាទឲ្យគាត់ចេះគិតអញ្ចឹងកសិកម្មយើងធ្វើมันមិនមែនបំផ្លាញដីទេយើងធ្វើយ៉ាងណាឲ្យដីនឹងនៅបង្កបង្កើនផលបន្តទៅមុខបាទនិយាយទៅថាឲ្យវាមានការអភិវឌ្ឍន៍នឹងមានប្រកបដោយនិរន្តរភាពណាទៅមុខរហូតអាចឲ្យធ ਾਲ ក្រោយទី4 vndos មេត្តាឲ្យពួកគាត់ចូលរួមការពាកំអោយមានការបំពល់និងធ្វើឲ្យកងវកប៉ារិថាមែនទេចាឲ្យគាត់ចេះដឹងឲ្យគាត់យល់ដឹងទាំងអស់គ្នាដើរលេងទៅសុនបើទៅសួនគាត់ទៅតិចអីញ៉ាំយើងទៅធ្វើមិនឲ្យគាត់ចេះវិិច្ខ្ចប់យកទៅដាក់ក្នុងធុងសំរាមដើម្បីឲ្យគេប្រមូលយកទៅបោះចោលមែនទេឲ្យគាត់ចេះវិិច្ខ្ចប់នឹងកំអោយគាត់រាយបាយពេញវាពេញកា កំអួយគាត់បន្តោបងប្រទេសណាអូឈឺណោមនៅធ្វើម៉េចគៀនកុលជើដាក់ឆ្ពោះណាបាទចូលរួមកំអួយមានការបំពល់ទី4ចូលរួមចំណែកសំសុំសេចក្តីទឹកស្អាតសម្រាប់ផឹកនិងសម្រាប់ប្រើប្រាស់សំសុំម្ហូបអាហារព្រមទាំងខាងបំពល់និងថុនធានតន្ត្រីទៀតបាទអញ្ចឹងកាលនេះជាចំណុចសំខាន់ណាណាដើម្បីដោះស្រាយបញ្ហាដែលមានបណ្ដាមពីកํานានយុវជនណា ទីមួយយើងត្រូវចេះសន្សំសំចាយទឹកសម្រាប់ប្រើអ្នកខ្លះអត់សន្សំទេបោកខោអាវបាទដាក់ទឹកបើហ៊ីហ៊ីចានដេកណាបោកជះចោលពេញវាឃើញណាលាងចានចានតែមួយទឹកទឹកកន្លះធុងពេត្រូនេះដែលយើងអត់អត់ចេះប្រើប្រាស់ងូតទឹកអូកន្លះធុងពេត្រូ ដងចាក់ដងចាក់ដងចាក់បានចាប់ដើមទំនដោះអែណាអត់គិតអត់គិតអំពីផតះផ្ពងណាថានៅពេលដែលខ្វះទឹកតាយើងទៅបានទឹកមកពីណាណាតទៅខ្វះទឹកចាប់ដើមទឹកមកកាទឹកមកផ្តលបាទយកមកជូតជូតជលុកកណាត់នេះនេះបានចាប់ដើមដឹកណាណាបាទ ត្រូវរួមចំណាយសំចំសំសំសំចាយមហូបអាហារអញ្ចឹងយើងនៅមិនតាន់ចេះសំចំមហូបអាហារទៅហើយទេបាទភិកច្រើនយើងអត់តាន់ចេះសំចាយទេມັນទូទៅទេបាទខ្ញុំនិយាយក្រឡេកនេះចង់បញ្ជាក់ឲ្យថាມັນទូទៅទេណាមហូបអាហារយើងចោះចិត្តណាហូបបោពាសបាទអញ្ចឹងហូបច្រើនយ៉ាងណាក៏ដោយឲ្យតែហូបអស់នេះបើសិនជាយើងហូបអស់ណា បាទហូបទៅគេមិនខ្វល់ទេសិតសេរីភាពក្នុងការទទួលបានកម្រិតជីវភាពរបស់នៅសមរម្យរបស់យើងប៉ុន្តែកន្លែងដែលបញ្ហាគឺបញ្ហាដែលយើងចង់បង្ហាញថាយើងមានលុយណាយើងចង់បង្ហាញថាយើងមានលុយទិញមកច្រើនណាស់ដាក់កោពេញលឿតគ្នាតែពីរនាក់បីនាក់ចង់បញ្ចប់យើងទទួលទៀងអត់អស់ទេស ਾਲ ចោលហ្នឹងបើយើងងាកអារម្មណ៍នឹងទៅគិតណាយើងងាកទៅគិតថាចុះបើសិនបើយើងមានលុយអញ្ចឹងយើងហូបស ਾਲ អញ្ចឹងទេ វាល្អសម្រាប់យើងតែយើងត្រូវគិតទៅដល់អ្នកក្រីក្រណាបើមិនជាគាត់បានមកហូបដែលសល់ពីយើងតែគាត់អាចរស់បានមួយថ្ងៃពីរទៀតអត់យើងត្រូវគិតអ៊ីចឹងណាបាទចេះយើងហូបត្រឹមអាអស់ណាត្រឹមមកគ្រប់គ្រាន់ក៏អោយសល់ណាគេមិនអោយយើងទៅសន្សំរហូតដល់ត្រីមួយបបិនកដាយទឹកស្លលបាន២៣ពេលគេមិនអោយយើងសន្សំអ៊ីចឹងទេគេអោយយើងចេះសន្សំ កុំឲ្យយើងខ្ជិះខ្ជិញណាកុំឲ្យយើងខ្ជិះខ្ជិញយើងត្រូវចូលរួមសំស្ំសេចក្តីចំចាយក្នុងការប្រើប្រាស់ធមពលនិងធនធានដទៃទៀតយើងថាធមពលទៅទៀតថាធមពលអគិសនីបងកុំខ្ជិះខ្ជិយពេកណាកុំខ្ជិះខ្ជិយពេកបើយើងអាចសំស្ំបានឧទាហរណ៍ថានៅផ្ទះមួយមានគ្នាពីរនាក់ឬក៏បីនាក់ម្នាក់មើលទូទូម្នាក់ គាត់លំហាត់ធ្វើកិច្ចការម្នាក់ទៀតអង្គុយលេងទូរស័ព្ទគាត់ថាងគាត់មើលទូទាស់ក្តៅគាត់ដាក់ដង្ហាលមួយម្នាក់ទៀតនៅរៀនក្នុងបន្ទប់គាត់ថាងគាត់ធ្វើការងារអញ្ចឹងគាត់ក្តៅគាត់ដាក់ដង្ហាលមួយម្នាក់ទៀតដឹកលេងទូរស័ព្ទគាត់ថាគាត់ក្តៅដែរគាត់ដាក់ដង្ហាលមួយ3នាក់ប្រើកង្ហា3ចុះបើសិនគាត់មកបែរគ្នាមកមើលទូទាស់ ក៏នៅនឹងមិនដល់ហៀងឆ្ងាយយឹងគេបើសលេងឲ្យតិចទៅអ្នកធ្វើកិច្ចការធ្វើលំខាត់ណាគាត់រៀននឹងគាត់ងាកហៀងឆ្ងាយគេបន្តិចដែលប៉ុន្តែអាចខ្យល់ទឹកហាលនឹងបក់ដល់ហើយអ្នកដេកលេងទូរស័ព្ទមិនសំខាន់ទៅអីប្រហែលណាអញ្ចឹងទៅក្បែរអ្នកមើលទូទស្សន៍ទៅហើយទឹកហាលដាក់ឲ្យវិលទៅហើយណាអញ្ចឹងយើងចូលរួមចំណែកនឹងសំទាំងអស់គ្នាអញ្ចឹងណាកំដំបីកំអោយកំដៅនៅលើផែនដៃយើងកានឡានទប់ស្កាត់ការបំផ្លាញប្រៃឈើ នឹងការបំលែងថុនធានកម្រផ្សេងផ្សេងទៀតចឹងការបំលែងព្រេឈើរយើងត្រូវទប់កាត់ហើយយើងត្រូវដាំឡើងវិញមនុស្សម្នេះយើងដាំឲ្យបានម្ដងម្នេដាំបានម្ដងទៅវានឹងបានច្រើនហើយហើយយើងការពារឲ្យវិញដើម្បីមានត្រាំយើងកុំបំលែងវាយើងសុកចិត្តទាញឲ្យយកផលប្រយោជន៍ពីវាដែលឲ្យវានៅមានភាពល្អប្រសើរ យើងក៏យើងក៏កុំយកអាគណិតពីដើមមកណានេះខ្លះនៅទំលាប់អក្រក់ម្ល៉េះដាំបាយគាត់អត់ចេះដុតអស់គាត់ចេះដុតខ្ជុងយើងត្រូវតែកាត់ឈើធំៗមកយកមកជុលលចេញជាខ្ជុងបើគាត់ចេះដាំបាយយកអស់មកដាំគាត់អត់ចេះហើយយើងសាក់គិតទាំងអស់គ្នាទោះតែយកខ្ជុងបើប៉ាន់ផ្លូតដៃឲ្យយកអស់យកឈើបើប៉ាន់ផ្លូតដៃទៅដុតខ្ជុងចេញមកហ៎ អត់ទេគាត់ចូលស្បិនផ្លើឡើងណាបានដុតបានដល់ពេលយើងយកអុកទាល់តដាំបាយអាប៉ុនរាមដៃដាំបាយបានអត់ស្អិនដូចគ្នាមែនណាយើងត្រូវមើលណានៅខេតខ្លះយកអាចគោយកដុតដាំបាយទេយកទៅរងងាស់ស្កទេណាយើងត្រូវគិតអញ្ចឹងចូលរួមកាត់បន្ថយភ ieck ក្រីក្រតពុបកាត់អង្គរលួចផ្លាន់ ចាប់ចម្រិតភេរវកម្មការជួញដូរគ្រឿងញៀននិងជំងឺតម្កាត់ផ្សេងៗអញ្ចឹងសួរថាយើងចូលរួមតុបស្កាត់ពីប្ែកក្រនោះតុបស្កាត់តាមរបៀបណាណាយើងតុបស្កាត់តាមរបៀបណាទីមួយសំខាន់យើងពីរគឺការចែករំលែករបស់យើងរបស់មនុស្សយើងទូទៅនោះកុំចាងរស់តែម្នាក់ឯងអ្វីដែលអាចចែករំលែកគ្នាបានអ្វីដែលអាចជួយគ្នាបានតិចតួចបណ្ណាក៏ដោយយើងជួយណាយើងជួយ បាទហ្នឹងទី1យើងចេះចែកអំឡេចគ្នាទី2គឺភេរកិច្ចរបស់អាជ្ញាធររបស់រដ្ឋាភិបាលដែលគាត់ធ្វើសប្ដងថ្ងៃគាត់ខំខ្លះខ្ល្នែងណារោគដៃគូជំនួយមកពីក្រៅដើម្បីអីដើម្បីទប់ស្កាត់ភេរក្រៃក្រលរបស់ប្រជាប្រវត្តហ្នឹងមានបានក្រៃក្រលឃើញណាអញ្ចឹងកាលណារដ្ឋាភិបាលកាលណាអាជ្ញាធរចេញបានក្រៃក្រលឲ្យគាត់អាចទទួលនៅជំនួយផ្សេងផ្សេងមានស្រូវមានអីហ្នឹងទៅមានទឹកត្រីទឹកសិលអូខ្លះហ្នឹងទៅ គាត់ទៅពេតជាบาជំនឿអត់អស់ភានិកានេះគឺជាកម្មភាពក្នុងការកាត់បន្ថយភាពក្រីក្ររបស់រដ្ឋាភិបាលណាតពស្កាត់អង្គរលួចផ្លន់ចាប់ចម្រិតភេរវកម្មការចុញដោគ្រឹងញៀនរហូតទៅដល់ដាក់ឲ្យមានកលការភូមិឃុំមានសវត្ថភាព9ចំណុចឃើញណាអញ្ចឹងទាំងអស់ណាជាយុទ្ធសាស្ត្រក្នុងការទប់ស្កាត់និងកាត់បន្ថយណាអង្គរអសន្តិសុខផ្សេងៗទៀតភិបអនាធិបតេយ្យទាំងនោះ ត <dı> ុបស ouais ្កាត់ទំនាស់នឹងការបះតង្កိတ်គ្នាក្នុងការដណ្ដើមធនធានបាទអញ្ចឹងតុបស្កាត់ទំនាស់ហើយនឹងការបះតង្កိတ်គ្នាក្នុងការដណ្ដើមធនធានបាទអញ្ចឹងដណ្ដើមធនធានការណាមនុស្សកើនឡើងហើយការដណ្ដើមកើនហើយដីធ្លីយើងលើទំនាស់ហ៎ទំនាស់ដោយសារអីតែពេលមនុស្សកើនមនុស្សចេះតែវិវាទមនុស្សចេះចង់បានដីឡើងថ្លៃបាទអញ្ចឹងមានទំនាស់ការឡើងបាទមែនទេនោះ ចាំមើតិចទៀតតទៅពេលមានទេណាកើនឡើងកណ្ដាខ្លាំងកង្វះខាតនៃការប្រើប្រាស់កណ្ដាខ្លាំងឆ្លុះគ្នាហើយណាបាទទឹកក៏ឆ្លុះគ្នាយើងមើលក្នុងក្នុងសម័យប្រពតឃើញនេះទឹកច្រើនផងនៅឆ្លុះគ្នាតដើមគ្នាបាទដើម្បីឆ្លើយតបទៅនឹងបញ្ហាកំណើនប្រជាជនតើគេបានធ្វើយ៉ាងដូចមិញខ្លះក្នុងវិស័យកសិកម្មបាទ នេះចង់បង្ហាញបងប្អូនអំពីវិស័យកសិកម្មវិញអញ្ចឹងហើយបើខ្ញុំលើកវិស័យសកកម្មនេះជាចំណុចស្នូលមួយដែរណាតាក់ទងទៅនឹងការរស់នៅរបស់មនុស្សមនុស្សអាចខ្វះលានជីសបានមនុស្សអាចខ្វះខោអាវស្អាតពាក់បានមនុស្សអាចខ្វះនៅសម្ភារទំនើបបានប៉ុន្តែមនុស្សមិនអាចខ្វះស្រូវអង្ករមនុស្សមិនអាចខ្វះបន្លែទៅទូទាត់បានណាអញ្ចឹងហើយបើខ្ញុំលើកបង ខ្ញុំមកបង្ហាញប្អូនអំពីបញ្ហាកសិកម្មចឹងដើម្បីឆ្លើយតបទៅនឹងបញ្ហាកសិកម្មណាកํานានវិទ្យជនគេបានធ្វើអីខ្លះនៅក្នុងផ្នែកកសិកម្មចឹងទី1គឺប្រើប្រាស់បច្ចេកយថ្មីថ្មីនៅលើការរៀបចំដីនិងជំរឹះពូជចឹងរកវិធីសាស្ត្រគ្រប់បែបយ៉ាងទាំងអស់ធ្វើយ៉ាងម៉េចដើម្បីឲ្យខាងកសិកម្មនឹងវាដំណើរការវិវត្តដើម្បី ឆ្លើយតបនឹងការផលិតឲ្យពេញពេញលេងឆ្លើយតបជាមួយនឹងតម្រូវការរបស់វិស័យ private គឺកែឆ្នៃវិញឃើញកែឆ្នៃណាមានជួបដោយកោយកចេញទៅជាកោយន្តចេញទៅជាត្រាក់ទ័រប្រើប្រាស់ឧបករណ៍គ្រឿងចាក់ផ្សេងផ្សេងដើម្បីធ្វើឲ្យប្រព័ន្ធដីណាធ្វើឲ្យបំរើខាងកសិកម្មនឹងលឿនរហ័សហើយការជំរុញ កណ្ណាពួយអត់សិតត្រូវលក់អត់បានថ្លៃអញ្ចឹងធ្វើម៉េចគេផលិតឲ្យមានការរើសពួយបានត្រឹមត្រូវការបង្កើតប្រព័ន្ធស្រោចស្រពធំធំបានសេអសខុសតិចណាទៅជីចវិញអញ្ចឹងបង្កើតប្រព័ន្ធស្រោចស្រពធំធំយើងឃើញរដ្ឋាភិបាលដូចជាអញ្ញាធិបតេយ្យគាត់ខំណា បិស័យនៅក្នុងឆ្នាំនេះអីយើងឃើញបាទដោយសារគ្រោះរាំងស្ងួតមានការកើនឡើងអូសអនឡាញពេលយូរអញ្ញាធរក៏បានរៀបចំដឹកនាំប្រជាពលរដ្ឋជីកបន្លាយដើម្បីបង្ហូរទឹកឲ្យទៅដល់តំបន់ដែលអត់មានទឹកនិយាយទៅដោះស្រាយជាដំណាក់កាលបាទធ្វើម៉េចឲ្យមានប្រព័ន្ធស oj ស្របដើម្បី ហើយនឹងប្រព័ន្ធរក្សាទឹកស្ដុកទឹកបាទដើម្បីចែកទី1គឺយើងគ្រប់គ្រងទឹកដើម្បីទុកការពារនៅពេលរាំងណាពេលរាំងយើងបើកទឹកចេញទៅតាមប្រព័ន្ធទិរិសាទាំងអស់ហ្នឹងឲ្យទៅដល់ដីកសិកម្មរបស់ពលរដ្ឋអាចបូមយកទៅដាក់ដើម្បីជួយសង្គ្រោះនៅផ្លាល់តំណាំផ្សេងៗឃើញទេទី3ការប្រើប្រាស់ដីឲ្យអស់លទ្ធភាពក្រោមពាកស្លោក បដិវត្តបៃតងអញ្ចឹងប្រើប្រាស់ដីនឹងឲ្យអស់លទ្ធភាពប្រើប្រាស់ដីឲ្យអស់លទ្ធភាពចេះកែច្នៃឧទាហរណ៍ដូចស្រូវតើដីនឹងយើងអាចធ្វើបានរយៈពេលប្រមាណដល់ណាយើងធ្វើស្រូវនឹងធ្វើបានប្រមាណដល់កុំធ្វើតែម្ដងហើយយើងຕົកចោលរហូតដល់រដូវវាទៀតបើយើងធ្វើទៀតបើយើងអាចច្នៃបានណាយើងធ្វើស្រូវឧស្សាហ៍ម្ដង ស្រូវប្រាំងនៅក្បែរហ្នឹងយើងឃើញមានប្រព័ន្ធទឹកយើងធ្វើស្រូវប្រាំងម្ដងទៀតណាคล้ายๆគេធ្វើរហូតដល់3ដងឃើញនេះអញ្ចឹងគេប្រាប្រាស់ដីហ្នឹងឲ្យអះឡទ្ធភាពបែបហ្នឹងឬក៏បើស្រូវកាត់និយាយថាស្រូវអត់កាត់ដែរតែយើងអាចឆ្នៃទៅជាអីទៀតអាចព្រោះស្ត代បានណាអាចដាក់ម្លិះបានណាអញ្ចឹងជឹងឆ្នៃអញ្ចឹងណាឆ្នៃឲ្យវាអះឡទ្ធភាពណាលើកកម្ពុជាវិស័យកសិកម្មនៅតាមបណ្ដាប្រទេសជាច្រើនលើសកលលោក ទឹកត្រូវឲ្យតម្លៃទៅលើខាងកសិកម្មនិងឲ្យខ្ពស់បង្កើតឧបករណ៍នេសាទធំធំឲ្យមានលទ្ធភាពពង្រីកផលិតផលនេសាទសមុទ្រដើម្បីផ្គត់ផ្គង់គង្វាក់ខាតម្ហូបអាហារបាទនេះតកតតឹងសមុទ្រណាបាទហើយបើតកតឹងតាមបឹងតាមទន្លេរបស់យើងមកការបង្កើតឧបករណ៍នេសាទខុសច្បាប់គឺអាចអនុញ្ញាតឲ្យមានទេ អបករណ៍នេសាទធំៗនៅតាមសមុទ្រនេះបាទគឺស្របទៅតាមបច្ច័យកទេសដែលឆ្លងកាត់ការទรวจពិនិត្យត្រឹមត្រូវដែរណាបាទអញ្ចឹងបញ្ជាក់ឲ្យថាការនេសាទគឺគេហាមឃាត់ទៅលើឧបករណ៍ខុសច្បាប់ដូចជាប្រដេចឆក់ប្រើក្របបែកប្រើសាធិធិពលប្រើថាមពលប្រើអួនប្រើអីបាទនិយាយទៅថាអវ័យក៏ដែរឲ្យតែជីឧបករណ៍នេសាទខុសច្បាប់គឺគេមិនអនុញ្ញាតទេណាយើងកុំ តើក្រោមពាក្យស្លោថាងគុតគងក្នុងវ៉ាសខាត់មហូបអាចឹងខ្ញុំត្រូវតែប្រាអស់ហ្នឹងបានយកទៅគុតគងបានបាទនេះគឺជាការនិយាយរបស់យើងតែមាត់របស់យើងពេកប៉ុន្តែបើយើងមើលទៅលើផលប៉ះពាល់វិញគឺអត់អញ្ចឹងទេខែត្រីពងគេមិនអនុញ្ញាតឲ្យយើងនេសាទយើងបែរជានេសាទយើងថាក្នុងវ៉ាសខាត់តែមហូបអាចឹងបើយើងអត់ត្រាំឲ្យពេលហ្នឹងយើងបង្វែរកំហប់ត្រីយើងទៅហូបអីផ្សេងត្រីដែលកំពុងពងវាបង្កើតដូចជាកូនបានប្រហែល យើងប្រើឧបករណ៍នេសាទដែលយើងប្រើឆ្នាំពលយកហ្រៃធំហ្រៃតូចងាប់ម្ល៉ែតសុយចោលណាយើងប្រើអួនអូយើងប្រើដេកឆក់យកត្រៃធំត្រៃតូចងាប់ចោលពេលហ្នឹងយើងមានហົບគ្រប់គ្រាន់មែនមានត្រៃហົບមែនប៉ុន្តែរំលងបន្តពីហ្នឹងតទៅណាតើយើងមានត្រៃហົບទៀតហ្នឹងនេះយើងត្រូវគិតអញ្ចឹងណាបាទយើងត្រូវមានស្មារតីចូលរួមគិតហើយនឹងការពារទាំងអស់គ្នាណា ចឹងមេរៀនរបស់យើងគឺជួយចុច subscribe លើ channel របស់នីកាលបាទបើយកចិត្តទុកដាក់ក្នុងការចូលរួមស្ដាប់និងសិក្សាជាមួយលោកគ្រូណាបាទអស់រយៈពេលកន្លះម៉ោងបាទទៅលើមេរៀនពលរដ្ឋភូមិ lok នេះបាទសូមអរគុណ